សួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាថ្ងៃនេះជួបលោកគ្រូសមូហ Qualitative research design. អញ្ចឹងមុននឹងយើងឈានទៅដល់ការវិភាសាគ្នាតកតងជាមួយនឹងប្រភេទការរៀបចំការស្រាវជ្រាវគុណវិស័យអញ្ចឹងចង់ជម្រាបដល់លោកគ្រូទាំងអស់គ្នាបន្តិចកាលណាគេនិយាយពីការស្រាវជ្រាវនោះគឺមានដំណាក់កាលវាសំខាន់ណាស់3អញ្ចឹងយើងហៅថា Qualitative Research Design អញ្ចឹងមុននឹងយើងឈានទៅដល់ការវិភាសាគ្នាតកតងជាមួយនឹងប្រភេទការរៀបចំការស្រាវជ្រាវអញ្ចឹងមានន័យថាគឺលោកគ្រូទាំង3កិលៈហ្នឹងអញ្ចឹងសួរថា ហើយបានត្រូវដឹងបីកិលៈហ្នឹងប្រអត់ដឹងបីកិលៈហ្នឹងទេមានថានៅពេលដែលលោកគ្រូចាប់ដើមរៀបចំការស្រាវជ្រាវនោះអញ្ចឹងវាអាចមានការភ័ន្តច្រឡំឬក៏វាមានការយល់ខុសឬក៏នៅពេលរសេនេះគឺអត់មានកន្លែងច្បាស់លាស់ឬក៏មិនដឹងថាប្រធានបទអ្វីកំពុងរសេនេះវាចូលទៅក្នុងការរៀបចំការស្រាវជ្រាវណាឬក៏គោលវិធីស្រាវជ្រាវមួយណាអញ្ចឹងកាលណាគេនិយាយពីទស្សនៈការស្រាវជ្រាវលោកគ្រូដឹងហើយថាគេនិយាយពីធាតុបួនសំខាន់ៗទី1គេថា
ពាក្យបៃតងមានសាប់ហៅថាប្រូផូស្ទីវិញអញ្ចឹងមានថាពួកហ្នឹងគឺវាដល់ទៅលើការស្រាវជ្រាវបរិមាណផ្សាយអញ្ចឹងអាហ្នឹងហ្នឹងទស្សនៈនៃការស្រាវជ្រាវគឺសំដៅលើកន្លែងហ្នឹងតោះថានៅពេលដែលលោកគ្រូនិយាយថាការសិក្សាស្រាវជ្រាវទាំងទ្រឹស្ដីមានសារៈអញ្ចឹងគេដឹងថាវារត់ទៅមកគឺប្រើគេបរិមាណផ្សាយតែបើសិនជាលោកគ្រូថាការសិក្សាស្រាវជ្រាវហ្នឹងគឺចង់បង្កើតរបស់ក្មេងថ្មីគឺតកតពួកខនសាក់ទីវិញអញ្
ក្នុងការស្រាវជ្រាវនឹងរបីរបបកំភៃថ្មីដើម្បីបង្កើតទស្សនៈថ្មីអញ្ចឹងវាត្រូវគុណវិស័យតែបើសិនលោកគ្រូនឹងការសិក្សាស្រាវជ្រាវនឹងគឺវាចង់ដោះស្រាយបញ្ហាជាក់ស្ដែងនៃការបានរំកុំអញ្ចឹងមានថាពេលហ្នឹងរត់ទៅរកទីសាស្ត្រចម្រុះហើយបើសិនជាការស្រាវជ្រាវនឹងវាសំដៅទៅលើការផ្លាស់ប្ដូររបបសង្គមមានថាសង្គមមានការជិះជាន់កេងប្រវាញ់អំពើហ្នឹងសាយទៅអញ្ចឹងបើសិនក្នុងករណីដែល ប្រធានបទក្នុងការសិក្សាស្រាវជ្រាវចង់ផ្លាស់ប្តូរបរិបទសង្គមគេនឹងថាចម្រុះដែរអញ្ចឹងហើយបានគេឲ្យលោកគ្រូស្គាល់ពីទស្សនៈនៃការសិក្សាស្រាវជ្រាវហ្នឹងអញ្ចឹងបើសិនជាលោកគ្រូស្គាល់ហ្នឹងពេលហ្នឹងលោកគ្រូនឹងថាតើប្រភេទនៃការចំការសិក្សាស្រាវជ្រាវឬក៏គោលវិធីស្រាវជ្រាវវានឹងរត់ទៅមួយណារត់បរិមាណរត់គុណវិស័យរត់ចម្រុះអញ្ចឹងមិនមែនបរិមាណគុណវិស័យចម្រុះតាមគ្រូដែលយើងសອບឬក៏លោកគ្រូនឹងឃើញ
transformative ta chong plak pro puok pragmatic ta sai panha chea stai injeung ba puok nang rot chamrok injeung ke meul thom chet panha nang tien bot ta thom chet nang chou muay na ba son thom chet muay na ke dang tha a nang vi design vi rot ro muay na rư ko approach muay na injeung ka na la khu dang pi tesna nang hai ke oy ma rek ma meul chamrok tong ti la khu ne ke goal vithi srao chiem injeung goal thom thom ke mien 3 dai ye ha tha research approach injeung mien quantitative approach goal vithi srao chiem paramount design qualitative approach គោល វិធី ស្រាវ ជ្រាវ គុណ វិស័យ ហើយ នឹង mixed method approach គឺ គោល វិធី ស្រាវ ជ្រាវ ចម្រុះ អញ្ចឹង នៅ ក្នុង គោល វិធី ធំ ធំ ទាំង 3 ហ្នឹង វា មាន ចែក ទៅ ជា អី គេ design research design តូច តូច អញ្ចឹង មក តង់ ទី 3 រួម មក តង់ ទី 3 research design អញ្ចឹង កាលណា គេ និយាយ ពី research design គឺ ជា ធាត តូច តូច នៅ ក្នុង គោល វិធី 1 1 អញ្ចឹង សួរ តា បរិមាណ វិស័យ មាន research design មិន ខ្លះ អញ្ចឹង វីដេអូ លោក គ្រូ សំអូន មុន មុន មាន ដែរ លោក គ្រូ អាច មើល នៅ ក្នុង វីដេអូ លោក គ្រូ សំអូន ទៅ គោលវិធីរបស់គុណវិស័យនេះមានអ្វីខ្លះអញ្ចឹងលោកគ្រូសំអូនពុំធ្វើចាយជូនលោកគ្រូលោកគ្រូអញ្ចឹងមានថានៅក្នុងគុណវិស័យតើគេឌីហ្សាញការស្រាវជ្រាវនឹងដូចម៉េចខ្លះហើយនៅក្នុងចម្រុះហ្នឹងគេឌីហ្សាញការស្រាវជ្រាវដូចម៉េចខ្លះអញ្ចឹងនៅក្នុងវីដេអូនេះគឺលោកគ្រូសំអូននឹងបង្ហាញជូនលោកគ្រូអ្នកទាំងអស់នៅក្នុងគោលវិធីស្រាវជ្រាវគុណវិស័យហ្នឹងវាមាន ໂຄງດີໄຊນ໌ຈະແມ່ນດີໄຊນ໌ດີຊາຍຈໍານວນ 7 ລະທີຫອນຮູ້ນະອັນຈັ່ງສູ່ຖ້າດັ່ງຫມິດດັ່ງດັ່ງໂຈລະຫນ່ວຍນາອັນຈັ່ງອາຣີໄຊນ໌ດີຊາຍນັ້ນຄືວີອາໄຊເກລະຄູທີ 1 វាអាចរត់ចូលឌីហ្សាញមួយណាឬក៏គេមើលអាលទ្ធផលទៅបកស្រាយតែយើងចង់បកស្រាយតាមវាមិនអញ្ចឹងរត់ចូលមួយណាឬក៏មើលប្រភេទទិន្នន័យយើងប្រមូលអញ្ចឹងដល់ពេលដែលឌីហ្សាញលោកគ្រូប្រភេទការរៀបចំមានថាអារីសេឌីហ្សាញអ៊ីនខ្វាលិតធីវឬក៏ខ្វាន់ធីវឬក៏មិចមេធឺដវាមានឈ្មោះវាប្រែប្រួលគឺអាស្រ័យទៅលើ4ហ្នឹងជួនកាលគេហៅវាតាមវត្ថុម្ដងជួនកាលគេហៅវាតាមភេទបញ្ហាជួនកាលគេហៅវាតាមប្រភេទទិន្នន័យអញ្ច
narrative case study document analysis design ហើយដូចមិនអ្នកលិសអញ្ចឹងមានថាគេហៅឈ្មោះវានឹងអាឌីហ្សាញហ្នឹងវាប្រែប្រួលទៅតាមអាបួនលកូណាតើនៅពេលដែលលកូធ្វើការស្រាវជ្រាវហ្នឹងតើលកូឌីហ្សាញតាមរបៀបណាបើលកូឌីហ្សាញតាមរបៀបណាឈ្មោះហ្នឹងវាមានកូនឌីហ្សាញមានទៅតាមភេទផ្សេងផ្សេងហើយឌីហ្សាញហ្នឹងឈ្មោះវាប្រែប្រួលទៅតាមអាភេទបួនទៅតាមការបកស្រាយបញ្ហាតាមទិន្នន័យគ្រប់នោះឬក៏ប្រភេទបញ្ហាបាទអញ្ចឹងកន្លែងនេះលកូនេះអានេះហើយគេហៅថា
ឬក៏ qualitative research design អញ្ចឹងសួរថាប្រភេទនៃការរៀបចំការសិក្សាស្រាវជ្រាវក្នុងគុណវិស័យនឹងមានលក្ខណៈដូចណាខ្លះ អញ្ចឹងគ្រូមើលទី1ឧទាហរណ៍គេហៅថាបែបការសិក្សា នេះបែបគេបង្កើតទ្រឹស្ដីបែបបាតុភូតបែបជាតិពន្ធុបែបគេពណ៌នេះបែបវិទ្យាសាស្ត្រហើយបែបប្រវត្តិជាបែបវិភាគឯកសារឬក៏បែបកំណាយអញ្ចឹងគ្រូមើលនេះអាធិត 8 ហ្នឹងវាជាឌីហ្សាញអញ្ចឹងសួរថាចុះលោកគ្រូសំអូនទៅពេលណាបានគេដឹងថានឹងវាជាឌីហ្សាញទៅពេលណាដឹងថាវាជាពន្ធុវិជានៅពេលណាដឹងថាបាតុភូតនៅពេលណាបែបពណ៌នេះឬពេលណាបែបវិទ្យាសាស្ត្រមានន័យថាលោកគ្រូទៅមើលអំពីខាងដើមហ្នឹងណាលោកគ្រូសំអូនពីខាងដើមថាអាធិធបួនលោកគ្រូនេះអញ្ចឹងអាធិធបួនហ្នឹងវានឹងប្រាប់លោកគ្រូណាតើអាឌីហ្សាញទៅមកណាឧទាហរណ៍បែបកណ្ដាលសារដល់ពេលលោកគ្រូលើកកណ្ដាលណាមួយមកសិក្
school វិធីសាស្ត្រជាវចំណែក design តាមបែបវិទ្យាក្រោមនីតិរីតាមបែបបកទស្សន័យហេតុអីពីព្រោះវត្ថុម្ដងចំកាត់តែហោបែបប៉ាតពូតបែបប៉ាតពូតលោកគ្រូសម្ដៅលើបញ្ហាមានថាលោកគ្រូលើកប៉ាតពូតណាមួយឲ្យបានថាឥឡូវជាប់មានតកោះពេញទៅជុះសួនដើម្បីទៅហោអី challenge ក្រុមកុមារស្លាប់នៅថៃទៅចេះលោកគ្រូប៉ាតពូតលើកប៉ាតពូតមកសិក្សាអញ្ចឹងពេលហ្នឹងអាហ្នឹងគឺសម្ដៅលើបញ្ហាអញ្ចឹងមានថា qualitative ដែរតែ qualitative តាមបែបវិគេតាមបែប phenomenology ទៀតអញ្ចឹងលោកគ្រូណាហោ ethnography អញ្ចឹងនៅពេលដែលលោកគ្រូចាប់ដើមសិក្សាពីប្រវត្តិសាស្ត្រទំនៀមទម្លាប់ប្រពៃណីឧទាហរណ៍បញ្ហាលោកគ្រូណាភាសាទំនៀមទម្លាប់ប្រពៃណីចង់ដឹងថាឥឡូវមិនបានជាភ្នងគេមានប្រពៃណីអញ្ចឹងមិនក៏ខ្មែរយើងរៀបការបែបហ្នឹងអញ្ចឹងអាហ្នឹងគេហៅថាបែបគេចិត្តពន្ធុអញ្ចឹងមានថាលោកគ្រូលើកបញ្ហាមកដែរអញ្ចឹងអាបញ្ហាអាហ្នឹងឈ្មោះវា qualitative មែនប៉ុន្តែដោយសារបញ្ហាលោកគ្រូសំដៅទៅលើប្រពៃណីអញ្ចឹងអាហ្នឹងវារត់ពី qualitative ទៅជាគេលោកបែបចិត្តពន្ធុ design តាមបែបគេ ethnography អបែបបរិយាយឬពណ៌នីបែបពណ៌នីមានថានៅពេលលោកគ្រូមូលទិន្នន័យហើយលទ្ធផលចុងក្រោយលោកគ្រូមករសេបែបគេពណ៌នីបែបជារឿងទានឧទាហរណ៍ណាអញ្ចឹងនៅពេលលោកគ្រូបានប្រមូលទិន្នន័យមកសេបែបជារឿងទានគេថា qualitative លោកគ្រូហ្នឹងអាគោលវិធីសាស្ត្រជាគុណវិស័យ design តាមបែប narrative ហើយពីព្រោះលទ្ធផលលោកគ្រូយកមកឲ្យគេយកមកទៅសេបែបគេពណ៌នីអបែបប្រវត្តិសាស្ត្រលោកគ្រូទៅសិក្សាពីប្រវត្តិសាស្ត្រអញ្ចឹងដោយសារបញ្ហាលោកគ្រូសំដៅលើប្រវត្តិសាស្ត្រអញ្ចឹងពេលហ្នឹងអា qualitative មករត់ design តាមបែបគេhistorical design ទីហោអោវិភាគឯកសារអញ្ចឹងវិភាគឯកសារលោកគ្រូយកឯកសារមកវិភាគមកឲ្យគេវីដេអូអញ្ចឹងទីហោយកវិភាគអញ្ចឹងពេលហ្នឹង research qualitative ហ្នឹងគេថាធ្វើតាមបែបវិភាគ document analysis អោបែប archaeological design បែបកំណាយលោកគ្រូទៅគោះអីយកអីភាជយកអមឆ្នាំងណាមកបើវិភាគអូវាកាត់មកពីណាអញ្ចឹងតោះទីហោអញ្ចឹងពេលហ្នឹង qualitative លោកគ្រូនឹងមករត់បែបគេបែបកំណាយអញ្ចឹងមានន័យថាqualitative approach វាជាគោលវិធីដល់ពេល design តង់ចុងក្រោយនេះគឺវានឹងរត់ទៅរកឈ្មោះមួយណាក្នុងចំណោមហ្នឹងហើយឈ្មោះមួយណាក្នុងចំណោមហ្នឹងវាអាស្រ័យទៅលើគេបញ្ហាអាស្រ័យលើវត្ថុម្ដងឬក៏អាស្រ័យទៅលើការបោះស្រាយអញ្ចឹងដោយលោកគ្រូសំអនបញ្ជាក់ផ្សាយខាងដើមណាអញ្ចឹងលោកគ្រូកុំឆ្ងល់ថាចុះមិនក៏ qualitative នេះគេហៅចេះមិនក៏ហៅចេះអញ្ចឹងមានន័យថាដល់ពេលវត្ថុម្ដងដល់ពេលបញ្ហាឬក៏ដល់ពេលក្រុមគោលដៅលោកគ្រូទៅមួយណាអញ្ចឹងអាឈ្មោះទាំងអស់ហ្នឹងវានឹង design រត់ទៅតាមហ្នឹងអញ្ចឹងកន្លែងនេះលោកគ្រូសំអនចង់បញ្ជាក់លោកគ្រូនគរច្បាស់បន្តិចថានៅពេលនិយាយបែបភាឯកសារពូជួនកាលឯងមានការភ័ន្តច្រឡំបែបភាឯកសារមានថាគេមិនយក secondary data មកភាលោកគ្រូណាមិនយកឯកសារស្រាវជ្រាវមានសារចំភាទេគឺគេយកនេះទី1កំណត់ត្រារបាយការណ៍ទស្សនាប្តីឬក៏កាសែតឬក៏វីដេអូឬថតខ្សែអត្ថបទទាំងអស់ហ្នឹងគេហៅថា document analysis អញ្ចឹងនៅពេលលោកគ្រូយកទាំងអស់ហ្នឹងមកវិភាគនេះអញ្ចឹងអា qualitative research របស់លោកគ្រូនឹងរត់ទៅជាគេរត់ទៅជា document analysis design អមថាឡើយមាន photo analysis design ទៅ video analysis design ទៅអញ្ចឹងទៅតាមប្រភេទដែលលោកគ្រូប្រមូលឯកសារហ្នឹងមកវិភាគអញ្ចឹងនៅក្នុងវីដេអូដល់ក្រោយនេះលោកគ្រូសំអោសង្ឃឹមថាវានឹងអាចជាប្រយោជន៍ដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាជាពិសេសនៅពេលដែលលោកគ្រូចាប់ផ្ដើមរៀបចំការសិក្សាស្រាវជ្រាវឬប្រើប្រាស់គូទីស្រាវជ្រាវគុណវិស័យលោកគ្រូសំអោសូមអរគុណសូមជម្រាបលា